รีบซูปกไม้บอมปอนถึงออกนี้สวัสดิ์กรมการชแนลจะประมวลหบไม้หรือก็สวัสดิ์ในไม้พูดถึงออกนี้บาดงานนี้ขยบาดเมียนหมกมาหบมือหมกติดหายดับใบใจจูนตลอดปกไม้บอมปอนถึงออกนี้นั่นคือหมกหบแต่เมียนชูธาบอมไผ่บาดปกไม้บอมปอนจังดังธาบอมไผ่มีระเบียบจุ่มอันอย่างโดยบัดได้สมตามดันตุสนาโดยต่อเตยบาดเจตบงยืงหมกมือบาบีกรึมซอมระบายยืงบอมปอนบาเป็นเทียงเต้าមានស្លឹកបាសស្លឹកប្រទីមានខ្យងមានកំពឹសបាទមានត្រីមានរមៀតខ្ជាយកលក្រៃបងប្អូនណាបាទឥឡូវនេះយើងចាប់ផ្ដើមមកសកធាងត្រាវរបស់យើងបងប្អូនណាសកសម្បកធាងត្រាវយើងចេញទៅបាទបន្ទាប់ពីសកសម្បកធាងត្រាវយើងរួចហើយយើងចាប់ផ្ដើមមកចិតធាងត្រាវយើងជាចំណិតតូចៗបាទឥឡូវនេះបន្ទាប់ពីចិតធាងត្រាវរបស់យើងរួចរាល់ហើយយើងយកធាងត្រាវរបស់យើងបាទមកចិតបាច់ជាមួយអំបិលបន្តិចបាទដើម្បីកាត់នៅជាតិបាទរបស់ធាងត្រាវបងប្អូនណាបាទបាទបន្ទាប់ពីបងប្អូនលាងរៀបចំបន្លែយើងរួចរាល់ហើយឥឡូវនេះយើងចាប់ផ្ដើមមកបុកគ្រឿងរបស់យើងបាទមានគល់លក្រៃមានខ្ជាយមានរមៀតហើយនិងខ្ទឹមសបាទបាទបន្ទាប់ពីបុកគ្រឿងក្រៅយើងរួចរាល់ហើយយើងបាទទុកមកលើសិនទៅបងប្អូនឥឡូវនេះយើងចាប់ផ្ដើមមកស្ងោរខ្យងរបស់យើងបាទស្ងោរខ្យងរបស់យើងដើម្បីឆ្កឹះបាទយកសាច់យកទៅដាក់នៅក្នុងបបរផេករបស់យើងបាទបាទបន្ទាប់ពីឆ្កៀសាច់ខ្យងយើងរួចហើយបាទយើងទុកមើលលើសិនបងប្អូនណាឥឡូវនេះយើងចាប់ផ្ដើមរៀបចំដាំទឹកដើម្បីស្ងោរត្រីរបស់យើងបាទ ប
បាទឥឡូវឃើញថាត្រីរបស់យើងឆ្អិនហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងស្រង់ចេញមកដើម្បីយកទៅបេះយកសាច់ត្រីយើងបាទយកឆ្អឹងចេញបាទបាទឥឡូវនេះសាច់ត្រីរបស់យើងបានបេះរួចរាល់ហើយពុកម៉ែបងប្អូនឥឡូវយើងយកសាច់ត្រីរបស់យើងបាទមកបុកបាទបុកលាយជាមួយនឹងគ្រឿងដែលយើងបានបុកទុកមុននឹងបាញ់មិញបាទមានដូចជាខ្ជាយរមៀតកលក្រៃខ្ទឹមសបាទបាទបន្ទាប់ពីបុកសាច់ត្រីជាមួយនឹងគ្រឿងរបស់យើងរួចហើយបងប្អូនទុកមើលលើសិនទៅបាទឥឡូវនេះយើងចាប់ផ្ដើមមកលាងអង្ករបាទលាងអង្កររបស់យើងដើម្បីយកទៅធ្វើបបរណាបាទចំពោះអង្ករនេះបរិមាណស្រេចតាមតែបងប្អូនបាទបងប្អូនបាទធ្វើចំនួនច្រើនក៏ដាក់ច្រើនបងប្អូនធ្វើចំនួនតិចក៏លៃលកទៅតាមចំនួនរបស់បងប្អូនដែលចង់ធ្វើបាទបាទឥឡូវនេះបាទខ្ញុំចាក់អង្ករចូលបងប្អូនណាបាទចាក់អង្ករហើយចំពោះទឹកដែលយើងស្ងោរត្រីឲ្យមិញយើងអត់ចោលទេបាទយើងយកទឹកហ្នឹងមកធ្វើជាបបររបស់យើងតែម្ដងបាទបន្ទាប់ពីរំងាស់អង្កររបស់យើងបានរីកល្មមហើយឥឡូវនេះបាទខ្ញុំបាទចាក់ធាងត្រាវរបស់យើងចូលដើម្បីរំងាស់បន្តទៀតបាទជំហានបន្ទាប់យើងចាប់ផ្ដើមបង់គ្រឿងក្រូវចូលបាទឥឡូវនេះដាក់ប្រហុកចូលបាទដាក់ដុំស៊ុបចូលបាទដាក់ប៊ីចេងចូលបាទបន្ទាប់ពីរំងាស់អង្ករនិងត្រាវរបស់យើងរៀងរលួយបន្តិចហើយឥឡូវនេះយើងចាប់ផ្ដើមដាក់សាច់ត្រីដែលយើងបានបុកលាយជាមួយនឹងគ្រឿងចូលបងប្អូនណាបាទបន្តមកទៀតយើងចាប់ផ្ដើមបង់សាច់ខ្យងរបស់យើងចូលបាទឥឡូវនេះយើងចាប់ផ្ដើមដាក់កំពឹសចូលបងប្អូនបាទជាចុងក្រោយយើងចាប់ផ្ដើមដាក់បន្លែស្លឹករបស់យើងបាទមានស្លឹកបាសហើយនិងស្លឹកម្ទីបាទបាទឥឡូវនេះឃើញថាបបរផេករបស់យើងបានចម្អិនរួចរាល់ហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទអរគុណចំពោះបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូនៅក្នុង Channel របស់ខ្ញុំបាទជាចុងក្រោយសូមជួយចុច Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូបង្ហាញអំពីការធ្វើម្ហូបថ្មីៗជាបន្តទៀតពីខ្ញុំបាទអរគុណសូមជម្រាបលា